សៀវភៅរឿងមិត្តបីនាក់នាំគ្នាលេងក្នុងសួននៅភូមិមួយមានកុមារា3នាក់ឈ្មោះបូណាសុវណ្ណានិងតារាពួកគេជាមិត្តសម្លាញ់នឹងគ្នានៅភូមិរបស់ពួកគេមានសួនសាធារណៈមួយសួននោះមានដើមឈើធំធំនិងផ្កាស្រស់ស្អាតជាច្រើននិងពោរពេញទៅដោយវាលស្មៅពណ៌ខៀវខ្ចីនៅទីនោះក៏មានបណ្ណាល័យសម្រាប់ដាក់សៀវភៅនិងរបស់ក្មេងលេងជាច្រើនថ្ងៃមួយពួកគេចង់ធ្វើអ្វីពិសេសដូច្នេះសុវណ្ណាផ្ដួចផ្ដើមគំនិតតើយើងចង់បង្ហាញថាយើងអាចថែរក្សាសួននេះបានទេពីព្រោះសួននេះជាសម្បត្តិរួមរបស់យើងបូណាឆ្លើយថាខ្ញុំចង់ណាស់យើងអាចបោសសម្អាតកន្លែងនេះនិងជួយប្រមូលសំរាមហើយដាក់ស្លាកសញ្ញាហាមចោលសំរាមសម្រាប់អ្នកមកលេងពេលក្រោយផងដែរពួកគេចាប់ផ្ដើមធ្វើជាក្រុមតូចៗជួយសម្អាតសួននិងបោះស្លាកសញ្ញាហាមចោលសំរាមនិងអ្នកខ្លះទៀតធ្វើស្លាកសញ្ញាសូមថែរក្សាដើមឈើហើយអ្នកខ្លះទៀតក៏រៀបចំផ្លែឈើជូនសម្រាប់កុមារផ្សេងទៀតដែលមកជួយនៅពេលកុមារផ្សេងៗមកឃើញការចាប់ផ្ដើមដ៏ល្អនេះគេក៏ចូលរួមផងដែរចាស់ៗនៅក្នុងភូមិមានការភ្ញាក់ផ្អើលនឹងការដឹកនាំរបស់កុមារទាំងបីនេះហើយពួកគាត់ក៏ជួយគាំទ្រផងដែរដោយផ្ដល់ធុងសំរាមនិងសម្ភារៈសម្អាតពេលពួកគាត់កំពុងតែយកសម្ភារៈមកតារាក៏និយាយថាបើយើងរួមដៃគ្នាសួននេះអាចក្លាយជាកន្លែងដ៏អស្ចារ្យសម្រាប់គ្រួសារនិងមិត្តភក្តិនៅចុងសប្តាហ៍ប្រជាជនក្នុងភូមិបានរៀបចំពិធីជប់លៀងតូចមួយដើម្បីអបអរសាទរការខិតខំរបស់កុមារទាំងអស់គ្នានេះពួកគេទទួលបានសញ្ញាបត្រមនុស្សធម៌និងបានក្លាយជាការបង្ហាត់បង្រៀនល្អៗសម្រាប់មនុស្សគ្រប់វ័យសារៈសំខាន់ក្នុងរឿងមិត្តភាពអាចជួយបង្កើតអ្វីៗដែលល្អបានកុមារអាចក្លាយជាអ្នកដឹកនាំការផ្លាស់ប្ដូរការថែបរិស្ថាននិងសហគមន៍គឺជាការទាក់ទាញចិត្តយើងទាំងអស់គ្នាសម្រាប់អ្នកដែលជឿព្រះខ្ញុំសូមខ្ចប់ជាមួយខគម្ពីរសុភាសិតជំពូក17ខ17មិត្តសម្លាញ់រមែងស្រឡាញ់គ្នានៅគ្រប់វេលាឯបងប្អូនក៏កើតមកសម្រាប់គ្រាលំបាកដែរ។